Ba sum susdayអ្នកទាំងអស់គ្នាខ្ញុំដូចជាខានធ្វើវីដេអូយូរហើយហើយជាមួយខែហើយថាដូចជាអត់សូវមានណាគេមើលអញ្ចឹងហើយថ្ងៃនេះខ្ញុំនឹងលើកយកនៅមកបង្ហាញនៅកំហុសរបស់ទូទឹកកកម៉ាក Samsung AT38 គឺវាមានបញ្ហាគឺម៉ាស៊ីនកុំព្យូទ័រគឺដើរតែវាអត់ត្រជាក់អញ្ចឹងដើម្បីចង់ដឹងថាតើវាមានបញ្ហាឬក៏កំហុសអ្វីមួយយើងនឹងទៅមើលទាំងអស់គ្នានៅពេលតិចទៀតនេះវាអាចមានមូលហេតុច្រើនតែក្នុងនេះគឺមានបញ្ហាតែមួយបាទនេះគឺផ្នែកខាងក្រោយគឺចេញពី motor compressor មកគឺវាឆ្លងកាត់នៅកន្លែងបរិញទឹកមួយទឹកហ្នឹងគឺស្រក់មកពីក្នុងទូអញ្ចឹងដល់ពេលវាបញ្ហាវាត្រាំយូរត្រាំក្នុងទឹកយូរទៅវាអាចច្រេះដែកហើយធ្លាយនៅឃើញស្នាមដែលមានស្នាមពពុះគឺស្នាមធ្លាយអញ្ចឹងបញ្ហាហ្នឹងគឺវាលេចហ្គាសអស់ហើយកុំព្យូទ័រយើងមើលវាដើរគឺ01 02 0.1 អាំពែ 0.2 អាំពែគឺវាដើរតិចមែនតើពេលវាអត់មានហ្គាសអញ្ចឹងមានន័យថាវាធូរវាអត់ប្រឹងស្ពាននៅក្នុងទីយោស្ពាន់វាអត់ខ្លាំងដោយសារវាលេចហ្គាសអស់អញ្ចឹងវាអាចធូរអញ្ចឹងវាដើរតិចទេអ្នកនរគ្នាឃើញហើយមានពពុះធ្លាយចេញមកក្រៅតាមពិតអាហ្នឹងគឺមានគេមានជឿគេស្រោបជំវិញតែប្រហែលជាគេដៅកាត់អស់ទៅទឹកជ្រាបចូលហើយច្រេះអានេះគឺជារូបរាងទូទៅរបស់ទូទឹកកក Samsung AT38 នេះជាសមារបស់វាអញ្ចឹងយើងអាចចុះចូលឬក៏យើងអាចដូរទៅយកថ្មីដើម្បីបានដាក់ហ្គាសមកវិញដើម្បីកុំឲ្យវាធ្លាយឬក៏លេចសាណើមបាទសូមអរគុណសម្រាប់ការតាមដានទស្សនាហើយសូមកុំភ្លេចជួយ Subscribe ឬក៏ជួយ Like នៅវីដេអូនេះផងបាទ0.1 អាំពែសូមអរគុណសូមជម្រាបលាវីដេអូនេះខ្លីតែប៉ុណ្្នឹងឯង